ពលរដ្ឋអាមេរិកាំងតែងតែជួយគ្នាទៅវិញទៅមកនៅពេលណាដែលពួកគេអាចធ្វើទៅបានឧទាហរណ៍ជាក់ស្ដែងកាលពីពេលថ្មីៗនេះមនុស្សជាច្រើននាំគ្នាមកជួបជុំគ្នានៅរដ្ឋធានី Washington មនុស្សជាង2000នាក់បាននាំគ្នាមកជួបជុំគ្នាកាលពីពេលថ្មីៗនេះនៅតារាងបាល់បេសបលNational Stadium ក្នុងគូបំឡងតែមួយគត់គឺដើម្បីជួយទីរួចដែលកើតមកមិនគ្រប់ខែពេលមកដល់ភ្លាមអ្នកចូលរួមនាំគ្នាចោះឈ្មោះរបស់គេឬឈ្មោះរបស់ក្រុមហ៊ុនដែលវ៉ាន់បន្ទាប់មកពួកគេនាំគ្នាហាត់ប្រាណបន្តិចជាមុនសិនមុននឹងចាប់ផ្ដើមដើរចម្ងាយ5គីឡូម៉ែត្រនៅភាគឦសាននៃរដ្ឋធានី Washington អ្នកខ្លះរញ្ជូនរបស់ខ្លួនជាមួយអ្នកខ្លះទៀតដើរជាមួយក្រុមរបស់គេឬគ្រួសាររបស់គេនេះជាការរៀបចំធ្វើឡើងជារៀងរាល់ឆ្នាំនៅតំបន់រដ្ឋធានី អ្នកស្រីខ្លែងថាអ្នកស្រីមកចូលរួមនៅថ្ងៃនេះដើម្បីរំលឹកដល់វិញ្ញាណក្ខន្ធកូនអ្នកស្រីម្នាក់ដែលកើតមកមិនគ្រប់ខែខ្ញុំមិនអាចបញ្ជាក់ឲ្យបានគ្រប់គ្រាន់នៅសារៈសំខាន់នៃការដើរនេះទេខ្ញុំបាត់បង់កូនប្រុសអាយុ5ខែម្នាក់ឈ្មោះ Alexander ហើយមិត្តដ៏ល្អម្នាក់របស់ខ្ញុំឈ្មោះ Dennis ក៏បាត់បង់កូនប្រុសម្នាក់ដែរឈ្មោះ ដែលកើតមកមិនគ្រប់ខែនេះបើតាមព័ត៌មានរបស់អង្គការMatch of Dams Match for Babies នេះជាចំនួនច្រើនជាងប្រទេស27ឯទៀតក្នុងពិភពលោកអ្នកស្រីRose Cheng Yong រស់នៅក្នុងទីក្រុងArlington រដ្ឋវីជីញ៉ាអ្នកស្រីថ្លែងថាការជួយទីរួចជាការសំខាន់ណាស់ពីព្រោះពួកគេជាអនាគតរបស់សង្គមមនុស្សយើង ម្ដាយខ្ញុំនិងបងស្រីខ្ញុំសុទ្ធសឹងតែជាវិជ្ជបណ្ឌិតកុមារដូច្នេះទីរួចជាមនុស្សសំខាន់លេខ1នៅក្នុងគ្រួសារយើងជាច្រើនចំនួនមកហើយការដើរនេះសំខាន់ណាស់ខ្ញុំបបួលសហសេវកខ្ញុំទាំងអស់ឲ្យមកចូលរួម ឆ្នាំនេះសាខារបស់អង្គការMatch of Dams Match for Babies នៅតំបន់រដ្ឋធានី Washington អង្គការប្រាក់បានជាង500ដុល្លារក្រោយពីការដើរអស់ចម្ងាយ5គីឡូម៉ែត្ររួចមកអ្នកដែលមកចូលរួមនឹងនាំគ្នាទៅទទួលទានពិសានិងគ្រឿងភេសជ្ជៈដែលគេចែកឲ្យដោយឥតគិតថ្លៃរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំពលរិស័យ VOA